សួស្តីបងបងថ្ងៃនេះខ្ញុំមកធ្វើវីដេអូជាមួយនឹងគម្រោង Condo Times Square 9ហើយនេះគឺខ្ញុំកំពុងតែនៅបន្ទប់ showroom ជាក់ស្ដែងតែម្ដងបងបងឃើញតការ decor របស់គម្រោង Condo Times Square 9នេះគឺស្រស់ស្អាតខ្លាំងមែនទែនជាមួយនឹងការ decor តុបតែងរបស់គាត់នេះមកគឺរូបភាពពិតៗតែម្ដងនេះនេះជាប្រភេទ unit 1 bedroom ហ៎បងបងដែលខ្ញុំធ្វើវីដេអូបង្ហាញជូនបងបងហើយបន្ទប់ទឹកខាងក្នុងនេះមាន bathtub មានអីគឺ គាត់រៀបចំការ decor របស់គាត់នេះមកគឺតាក់ទាញភ្នែកខ្លាំងមែនទែនជាមួយនឹងទូសម្លៀកបំពាក់ទូតាំងអីនៅខាងលើគឺមានមួយសពតែម្ដងហើយឥឡូវយើងទៅមើលបន្ទប់ living room វិញសម្រាប់នេះគឺបន្ទប់ living room ខាងក្រៅនេះបងបងបន្ទប់ living room ខាងក្រៅគឺមានកន្លែងនេះដាក់សាឡុងហើយខាងក្រោយខ្ញុំនេះគឺកន្លែងដាក់ TV ជាមួយនឹងអឺជើងទ្រ TV អីហ្នឹងហើយខាងក្រៅនេះគឺវ៉េរ៉ង់ដាប៉ុន្តែបន្ទប់ showroom នេះគឺនៅអាគារ Times Square 1នៅលើផ្លូវ278តែម្ដងហើយគម្រោង Condo Times Square 9របស់យើងក៏នៅលើផ្លូវ278ដូចគ្នាដែរនៅក្បែរនឹងវិមានឯករាជ្យជិះមកបន្តិចដល់ហើយប្រហែលជា2 3នាទីដើរអីបងបងហើយនេះគឺជាបាកែតបន្ទប់ showroom ជាក់ស្ដែងតែម្ដងជាមួយនឹងអាគារ Times Square 9អញ្ចឹងព័ត៌មានបន្ថែមបងបងអាចធ្វើការ contact មកខ្ញុំបានការចូលរួមបងមុនតិចខ្លាំងមែនទែនត្រឹមតែ10ទៅ20%បងអត់ការប្រាក់ជាពេលរហូតដល់ទៅ45ខែឯណោះចឹងបងបងនៅចាំអីទៀតរួសរាន់ឡើងហើយការ promotion 15%មានក៏មិនច្រើនដែរបងបងមានតែទៅលើ unit 1 bedroom តែប៉ុណ្ណោះ។